សង្វៀនគ្រុឌគុនខ្មែរនៅតែបន្តស្វែងរកជើងខ្លាំងដើម្បីមកបង្ហាញទស្សនីយភាពដ៏អស្ចារ្យមានគ្រប់ក្បាច់គ្រប់ស្នៀតតើនរណាជាជើងខ្លាំងពិតប្រាកដក្នុងសប្តាហ៍នេះជួបជាមួយបាក់សីស្លាប់មាសព្រំណាំណាវត្រូវប៉ះជាមួយសុកជាវ៉ាន់ឌីកនដាប់ដៃមាសបែនដាក់វេពាន់ត្រូវប៉ះជាមួយអ្នកលេងគុនខ្មែរមុខស្រស់បឺតខេម ហាត់ពុនឡុងត្រូវប៉ះជាមួយញោមសត្រារុនផ្ទះជើងដាច់ប្រលឹងរិទ្ធប្រយុទ្ធត្រូវប៉ះជាមួយហូតពុនផូហ៊ានណូមៀហ៊ុនវិស្ណុត្រូវប៉ះជាមួយបែនដាក់មហាម៉ាត់នាកចម្បាំងទុនខ្មែរលនបញ្ញាត្រូវប៉ះជាមួយភូមេលេឡូជួបគ្នាថ្ងៃអាទិត្យទី12ខែកក្កដានៅស្ទីឌីយ៉ូនៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជា ចាប់ពីម៉ោង5:30នាទីល្ងាចតទៅផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជា ទំព័រ Page TVK Sport និង VBL កីឡា ភេសជ្ជៈបើកម្លាំងគ្រុឌទទួលយកធម៌ពលជាមួយគ្រុឌទទួលយកធម៌ពលគ្មានជាតិហ្គាជាមួយគ្រុឌជួឆើចគ្រុឌសូដាអ្នកជំនាញលាយភេសជ្ជៈ V Active មោទកភាពភេសជ្ជៈកីឡាដំបូងគេរបស់ប្រទេសកម្ពុជា បំពេញនិងរក្សាជាតិទឹកបានល្អហើយឆាប់រហ័សទឹកពិសា Bronet V Active បរិសុទ្ធស្រស់ស្រាយគ្រប់ពេល វីកូឡារសជាតិនៃមោទនភាពជាតិ Our Cola Our Pride ភេសជ្ជៈបើកម្លាំង Dragon ធម្មពលថ្មីចម្រាញ់ពីយិនសិន វីលីមិនធីតែទឹកឃ្មុំក្រូចឆ្មារួមបញ្ចូលគ្នាយ៉ាងល្អផ្ដល់ភាពស្រស់ស្រាយ ធនាគារវឌ្ឍនៈធនាគារផ្ទាល់ខ្លួនរបស់លោកអ្នក។